តំបន់នេះពីដើមផ្លូវនេះអត់ទាន់វាចាប់បេតុងទេទៅជាតំបន់គ្រោះក្រហមឥឡូវនេះកើតតំបន់ផ្លូវនេះចាប់បេតុងអញ្ចឹងទេនៅភូមិឃុំពាជួរនេះហើយភីបរិទ្ធចម្រើនពីផ្ទះលោករហូតដល់ផ្ទះសង្កសីពីផ្ទះសង្កសីរហូតដល់ផ្ទះមួងអានេះបញ្ហាមួយចំនួនដែលបានរីកចម្រើនហើយគួយនៅនេះកើតតំបន់នេះជាតំបន់រោងចក្រសម្រាប់បញ្ជីហើយការថាបណានេះគឺថារោងចក្រកើតហើយគួយទៅកាន់ខំប្រឹងប្រែងកាត់ដីកាត់ដីអញ្ចឹងទេនៅនេះគ្រូណាស់វាចិត្តបកហើយមិនចឹងអីឡើយអត់ខ្ញុំថាគូអើបានហើយដល់ដល់នេះនេះមើលខ្ញុំចាក់សាឡាមិនខ្វះអស់ដុតទេតំបន់នេះហើយយើងយកអាទិកប៉ាហ្នឹងមិនចឹងអីដល់យកមកអាំងវាទៅបលាក់គ្រឿងទៅអាហ្នឹងវាឆ្ងាញ់ទៅទឹកដីពើទុំទៅអាហ្នឹងចឹងមែនយើងធ្វើអញ្ចឹងដើម្បីសន្តិភាពហើយការហូបចុកជាមួយគ្នាដល់អស់នេះមានសេចក្តីសប្បាយរីករាយឯកាទេរបានមកចាព្រោះយើងរស់រៀនដល់ថ្ងៃ7មករាដល់អញ្ចឹងយើងត្រូវតែធ្វើទី7មករានេះជាថ្ងៃទី2ដែលយើងរំដោះបានពីប៉ុលពតហ្នឹងហើយពីប៉ុលពតបានសុខសន្តិភាពសុខឯនេះឥឡូវនេះតំបន់នេះទៅជាសម្បត្តិនៃទីនេះកោតតំបន់រោងចក្ររោងចក្រហើយគួយទាំងអស់នេះប្រឹងប្រែងកាត់ដេរនឹងមានថាវិការជូនទៀតតាមសម្ដារបស់ខ្ញុំប្រកាសថាថែម5ដុល្លារទៀតមួយខែគេឲ្យ165ប៉ុនខ្ញុំប្រកាសឲ្យ5រៀលទៀតដើម្បីមួយខែចូលថ្មីនេះ170ដុល្លារអាហ្នឹងបានណាប៉ណ្ណឹងមិនខ្វះអស់ដុតទេតំបន់នេះហើយយើងយកអាទិកប៉ាហ្នឹងមិនចឹងឯដល់យកមកអាំងវាទៅបលាក់គ្រឿងទៅអាហ្នឹងវាឆ្ងាញ់ទៅទឹកដីពើទុំទៅអាហ្នឹងចឹងមែនយើងធ្វើអញ្ចឹងដើម្បីសន្តិភាពហើយការហូបចុកជាមួយគ្នាដល់អស់នេះមានសេចក្តីសប្បាយរីករាយឯកាទេរបានមកចាព្រោះយើងរស់រៀនដល់ថ្ងៃ7មករាដល់អញ្ចឹងយើងត្រូវតែធ្វើទី7មករានេះជាថ្ងៃទី2ដែលយើងរំដោះបានពីប៉ុលពតហ្នឹងហើយពីប៉ុលពតបានសុខសន្តិភាពសុខឯនេះឥឡូវនេះតំបន់នេះទៅជាសម្បត្តិនៃទីនេះកោតតំបន់រោងចក្ររោងចក្រហើយគួយទាំងអស់នេះប្រឹងប្រែងកាត់ដេរនឹងមានថាវិការជូនទៀតតាមសម្ដារបស់ខ្ញុំប្រកាសថាថែម5ដុល្លារទៀតមួយខែគេឲ្យ165ប៉ុនខ្ញុំប្រកាសឲ្យ5រៀលទៀតដើម្បីមួយខែចូលថ្មីនេះ170ដុល្លារអាហ្នឹងបានណាប៉ណ្ណឹងអត់មានស្ដាយអីទេបោះអារឿងគេប្រើគេប្រើមកតែហើយមិនបានលោកឯងនិយាយដែរដែរអំពីបញ្ហាហ្នឹងខ្ញុំកាលាខ្ញុំមិនយល់អំពីបញ្ហានេះហើយការដឹកនាំរបស់ខ្ញុំកាលាខ្ញុំគឺជំរុញវិស័យហេដ្ឋារចនាសម្ព័ន្ធនិងសមរណកម្មអាស៊ានជាពិសេសយើងលើកស្ទួយក្នុងវិស័យអប់រំនៅក្នុងប្រទេសកម្ពុជាយើងដើម្បីឲ្យប្រទេសកម្ពុជាប្រកួតប្រជែងនឹងការប្រកួតប្រជែងជាមួយប្រទេសអន្តរជាតិខ្ញុំនិយាយពីបញ្ហាប្រៃឈើបញ្ហាប្រៃឈើនៅក្នុងប្រទេសកម្ពុជាដែលមានលោកឈិតវិធីដែលគេបានធ្វើឃាតនោះគឺខ្ញុំកាលាខ្ញុំមានការសោកស្ដាយនិងមានការលើកទឹកចិត្តខ្ពស់អំពីក្រុមគ្រួសាររបស់លោកហើយការការពារប្រៃឈើរបស់កម្ពុជាដើម្បីឲ្យកម្ពុជាក្លាយទៅជាប្រទេសសម្បូរសម្បត្តិធម្មជាតិឥឡូវលេងវាអស់ខ្លាំងមើលជុំ
ថាខ្ញុំការ៉ាខ្ញុំអត់លេង Facebook ឥឡូវយើងលេង Facebook នេះខ្ញុំការ៉ាខ្ញុំលេងមិនដើម្បីអីទេគឺដើម្បីជួយដើម្បីដឹងស្ថានភាពរបស់ប្រជាបរតនិងជួយប្រជាបរតទៅហេតុការឥឡូវថាប្រព័ន្ធព័ត៌មានហ្នឹងគេផ្សព្វផ្សាយពេញពិភពលោកហើយតើឥឡូវយើងលេង Facebook ខ្ញុំការ៉ាខ្ញុំសូមនិយាយថាការសែននៅក្នុងប្រទេសកម្ពុជាបាទបានថាខ្ញុំការ៉ាខ្ញុំជាអត្រី Facebook ឥឡូវលុបចោលហ្មងលុបចោលពីបញ្ហាហ្នឹងមើលលេងវាអត់ខ្លាំងហ្មងមើល